យើងមើលបារ៉ូហ្វីលនៅវិជ្ជបាំងធំក្នុងក្លបចេញប្របាកាដល់ខាងអាស៊ីដល់ខាងវៀតណាមត្រៀមដាញ់ទៅផ្សោយចូលខាងក្នុងផ្សោយនៅខាងលើអត់អីអាដែលនេះសោះហើយនៅលើទួលនៅវាចម្បាំងហ្នឹងហើយបងណាឃើញអានឹងសត្វប្រវត្តិការមកភូមិអាស៊ីអត់ទៅណាទៅក្នុងបែសេវាអត់ដាល់ទេរ៉ាអត់ទៅអានឹងក្រៅក្រៅចូលក្នុងទៀតហ៎ទៅសេវាដល់ទៀតណាណោណាម៉ោង1ជាងហើយមកមើលកន្លះហើយដល់ចូលទៅខាងក្នុងទូវាទៅក្នុងពោះក្នុងពោះនេះវាចម្បាំងណាក្នុងពោះនេះវាចម្បាំងហើយបងទូខ្ញុំសិស្សឡាបទូលីសអាមេរិកសិស្សទូនេះវាគេសិស្សអរអ្នកត្រកខ្មែរអត់ទាន់ចូលសម្រេចទូអត់តើទៅតាមលោកផងគេវាជំបាំងធ្លាប់ទៅអាចឡក់នេះរូបនេះនេះច្រឡំនេះហៅនាវឹកណានាវឹកបើកអ្នកបើកអ្នកនាវីខ្លាំងគេធ្វើការសម័យមុនកុំព្យូទ័រអីអូដាវីនហ្នឹងដាវីនមានគ្រប់ចង់កុំព្យូទ័រនៅដាក់មន្ទីរបាត់ហើយបងចូលដាក់មន្ទីរគេតាំងវិពូគេឈប់ប្រតិបត្តិការនាវីជំបាំងនេះហ៎នៅវិញបងនេះជប់ប្រតិបត្តិការហើយគេយកមកទុកជាកន្លែងទេសចរខ្ញុំថាធ្វើអីមកនេះធ្វើទៅប្រើការហើយជប់ប្រើការទុកជាកន្លែងគេថាកាប់លុយហ្មងកាប់លុយយើងទិញមកកាន់ម្នាក់20អ្នកជិត30ដុល្លារហើយមានភៀវតិចណាយកមកទៅវងអញ្ចឹងទៅច្រើនហើយលុយថ្ងៃថ្ងៃចូលមើលអូនមើលរហូតនោះនេះកន្លែងគេស្អីខ្លះទេស្មានមិនដឹង
រាល់ដែលបានឃើញចឹងទៅខ្ញុំចង់បានទស្សនានេះទៅខាងក្នុងហើយថ្មីថ្មីទៅនេះវានេះគេបានគេថាជប់ប្រើណាគឺមានបាំងក្នុងនេះមើលយើងមើលតួតួវិញចាតួតួនេះវានោះយឺចឹងមិញនៅខាងលើនេះតួនេះវាអញ្ចឹងតួនេះនេះអាចខាងលើមិញតាមពិតយន្តហោះអាចចុះបានហ៎ណាកន្លែងនោះយើងអាចយើងចុះទៅក្រោមមិញអានេះដោយរត់ក្រោះដូចហ្នឹងស្អីនេះនេះគឺយើងនៅក្នុងហ្នឹងឯងឥឡូវយើងនៅក្នុងនេះបងនៅក្នុងនេះអាកដាលឯងនៅកដាលឯងចូលមកខាងក្នុងអាកដាលហ្នឹងគេជាអឡែងគេអីទាំងដល់ទៅកណាតិតាមទឹកក្រហមនោះណាទៅដល់តាមទឹកក្រហមនេះទៅវាបោះនេះលេខចូលបោះអង្គដល់ចុះយ៉ាប្រែstop នេះសិនខ្ញុំដាក់មកនំមិនបានទៅស្មោគេអត់មានតែក្តាស់មើលទេយើងអត់បានមើលតាមក្តាស់ហ្នឹងបាទមើលក្តាស់ទេតើបងឲ្យទៅតាមតាមពីរកាយ protection ហូមដល់នេះខាងក្នុងពោះវាជិតឆាយភ្លើងស្អីស្អីThe plan is stepping stone to awaken the Central Philippines. Just keep the door closed.
5 star over him to see. Discussed while in use. Their operation is controlled by the SAS in Taekwondo. Because of its size, shape, and color, the SAS is commonly called the Coke Machine, or internal communication. The ship has systems such as the 22MC intercom shown here. Ground clear, Ryan. RT-23, number 11. I saw one of the more my colors were better than I said.